បាទអរគុណអរគុណពូខ្ញុំមានសំណួរខ្ញុំសូមចូលរួមឆ្លើយទៅនឹងសំណួរវិសាលបន្តិចដោយសារខ្ញុំធ្វើព័ត៌មានបានដឹងរឿង2/3មក 50/6 ហ្នឹងលោកវិសាលគាត់បានលើកឡើងតាក់ទងនឹង 50/6 ថាលោកសំងស៊ីធ្វើត្រូវក៏ប៉ុន្តែគាត់បានសួរថាគាត់ព្រួយបារម្ភថាអាច្បាប់គណៈបកនយោបាយដែលទើបអនុម័តកាលថ្ងៃទី10ថ្មីថ្មីហ្នឹងគាត់ថាបើសិនជាគណៈបកសង្គ្រោះជាតិមិនចូលរួមទៅអនុម័តច្បាប់ហ្នឹងទេហើយគេនៅតែធ្វើបានរហូតដល់ប្រះអាក្សរឡាយបោះលេខាទៀតថាតើជាការមើងងាយប្រជាប្រដ្ឋជាង3លានអ្នកដាក់ដែរអត់បើនិយាយទៅគឺតកតងទៅនឹងច្បាប់50/1ហ្នឹងបើសិនជាកុំមាន50/1ហ្នឹងគឺគណៈបកប្រជាជនកម្ពុជាមិនអាចអនុម័តច្បាប់ហ្នឹងបានទេព្រោះគេយោងដោយច្បាប់50/1ហ្នឹងបានគេអាចធ្វើអ្វីៗបានទាំងអស់ហ្នឹងដូច្នេះប្រហាក់សັດទៅតែឡាយបោះទៅទួលស្គាល់ជាផ្លូវច្បាប់ដោយសារតែនៅក្នុងច្បាប់ហ្នឹងវា 50/1 អញ្ចឹងសម្រាប់2/3ហ្នឹងគឺបើតាមខ្ញុំចាំនៅឆ្នាំ2003កាំងនយោបាយបោះឆ្នោតរៀងគណៈបកសន្តិបិចនិងគណៈបកសំរងស៊ីដែលបានចូលសម្ព័ន្ធភាពជាមួយគ្នាកាំងនយោបាយរយៈពេលមួយឆ្នាំឆ្នាំ2004សម្ដេចអើនរោត្តមសីហនុគាត់បានធ្វើអញ្ញាកណ្ដាលបោះស្រាយជាង5ម៉ោងនៅក្នុងព្រះបរមរាជវាំងពីនោះដែលចេញមកពីល្ងាចសម្ដេចអើបានដោះស្រាយជាសេណារីយ៉ូដើម្បីបកកថាវិបាលចម្រោះជាមួយគ្នាគឺ20/20/60មានន័យថាសំរងស៊ី 20% គណៈបកហ្វុនពេជ្រ 20% ហើយគណៈបកភិយជនកម្ពុជា 60% សញ្ញាត្រូវគេឲ្យគ្នាអស់ហើយស្អែកឡើងគាត់អត់ព្រមសំរងស៊ីក៏អត់ព្រមក្នុងរដ្ឋាភិបាលចម្រោះអញ្ចឹងហើយបានជាសម្ដេចក្រុងព្រះគាត់ដឹកនាំទៅចូលរដ្ឋាភិបាលចម្រោះជាមួយនឹងគណៈបកភិយជនកម្ពុជានៅពេលនោះបានជាកើតរឿងថាលោកសម្ដេចក្រុងព្រះពុករួយ300,000 ដុល្លារមានបានកន្ទុំរួយមួយនោះហើយក៏បានប្តឹងផ្ដាល់គ្នារត់ទៅបារាំងទៅបារាំងនឹងហើយបានជាមានការចូលស្រុកវិញនឹងឲ្យអនុម័តច្បាប់ពី2/3មក 50/1 នេះខ្ញុំសូមលើកពីព្រឹត្តិការណ៍នយោបាយដែលខ្ញុំចងចាំណានឹងអញ្ចឹងដោយសារតែលោកសំស៊ីគាត់មានការស្អប់អំណាចក្រុមព្រះនរោត្តមណាដិតឯក្បត់គាត់ពីរដងមកឆ្នាំ98ម្ដងសម្ព័ន្ធភាពអ្នកជាតបតៃនឹងឆ្នាំ2003ម្ដងដូច្នេះគាត់ធ្វើឲ្យច្បាប់ហ្នឹងគឺដើម្បីកម្ចាត់ទាំងនរោត្តមណាដិតតែមួយគត់ដូច្នេះលោកវិសាលគាត់បានលើកឡើងថាថាតើបើសិនជាមានការឡាយប្រហោះហ្នឹងវិជាការមើងងាយអាហ្នឹងវាខ្ញុំថាកែពី2/3មក 50/1 នេះបានជាការមើងងាយបាទប្រជាប្រដ្ឋវិញមិនមែនប្រហាក់សាត់មើងងាយទេអានិកខ្ញុំសូមសូមចូលរួមក្រោយព្រោះបាទពុំមានអីបន្ថែមទៀតទេមានគឺសម្រាប់ពយលលោកវិសាលក៏ដូចជាប្រជាប្រដ្ឋទាំងអស់នៅក្នុងសុខកែសុខដែលកំពុងស្ដាប់កម្មវិធីក្តីសង្គមនឹងគឺខ្ញុំនិយាយពីច្បាប់លោកវិសាលប្រយ័ត្នមាត់មែនតើណាមិនត្រូវប៉ះពាល់ដល់កិត្តិយសកិត្តិនាមព្រះមហាក្សត្រទេលោកវិសាលនិយាយអីត្រូវដឹងច្បាប់សិនយើងអត់ត្រូវបន្ទោសព្រះមហាក្សត្រទេព្រះមហាក្សត្រតាមខ្ញុំមើលច្បាប់ព្រះមហាក្សត្រស្ដាប់អំណាចរបស់ប្រជាពលរដ្ឋតែមួយទេតាអំណាចប្រជាពលរដ្ឋថ្វាយទៅព្រះមហាក្សត្រឲ្យធ្វើអ្វីមួយគឺព្រះក្សត្រត្រូវតែធ្វើ
ពីព្រោះព្រះមហាក្សត្រគោរពអំណាចរបស់ប្រជាពលរដ្ឋពេលណាសភាគេអនុម័តអ្វីមួយគឺជា power ជាអំណាចរបស់ប្រជាពលរដ្ឋតំណាងដោយនាយករដ្ឋមន្ត្រីតតែនាយករដ្ឋមន្ត្រីសញ្ញេថ្វាយទៅព្រះមហាក្សត្របានព្រះមហាក្សត្រចារថាអូខេបើសិនជាអំណាចប្រជាពលរដ្ឋជំរុញអាញាឲ្យធ្វើអញធ្វើហើយឲ្យយល់គុំតបដែរតបដាស់ណាលោកវិសាជាប់គុកអត់ខាន់ចាញ់ទេណាលោកធំឥឡូវចូលសំដីមួយថាព្រះមហាក្សត្រអីតាមមើលងារប្រជាពលរដ្ឋឲ្យត្រូវដឹងលោកវិសានៅក្នុងសម័យនេះយើងជ្រើសរើសលទ្ធិប្រជាធិបតេយ្យសេរីពុបៈពាក្យលទ្ធិប្រជាធិបតេយ្យប្រហែលជាសង្គមជាតិបានទទួលចំនួនច្រើនជាងសមកភូមិមែនប៉ុន្តែអាចថាចំនួនច្រើនបានទេតើតឈ្នះគណៈបកប្រជាជនណាណាគុំនោះគេចេញបាយវាឆាប់ក្រែងលើជំរុញទៅគុកបិសអម្ដងទៅអត់មានណាជួយកើតទេណាកុំឲ្យប៉ះពាល់ប្រវត្តិសាស្ត្រណាអានេះគាត់ខ្ញុំចូលជាបាយដូចនេះកាលណាយើងអត់ចេះអីទាំងអស់ហើយយើងតាំងខ្លួនជាអ្នកចេះជារឿងមួយហើយប្រអប់អ្នកផ្សេងទៀតឲ្យគេនិយាយថាគេក្មេងខ្ចីមិនចេះនយោបាយគឺខុសធំហ្មងលោកវិសាលអញ្ចឹងកុំភ្លេចការអញ្ជើញរបស់ខ្ញុំមកជួបគ្នាមកហើយកត់សំណួរមកហើយចង់យកអង្គរៈណាម្នាក់ពីរនាក់ដែលគាត់ប្រសពសួរត្រាប់ឆ្លើយយកមកជាមួយផងណាអានោះបានគ្នាសួរមកខ្ញុំអត់មានហាមឃាត់ខ្ញុំអត់ដូចអ្នកដឹកនាំសង្គមជាតិទេខ្ញុំចូលចិត្តនិយាយការពិតហើយឲ្យជាប្រាប់ដឹងឲ្យច្បាស់មុននឹងអាកាត់អ្វីមួយអាមូលហេតុហ្នឹងហើយដែលយើងឲ្យតែលឺអ្នកនយោបាយជជែកមួយគ្នាយល់ថាយើងអត់ចង់រកខុសទៅហ៎ឆ្លោះគ្នាឆ្លោះគ្នាអើកុំឆ្លោះគ្នារួមរងគ្នាទៅបោះឆ្នោតឲ្យតែឲ្យឈ្នះសិនទៅសូមគិតតទៅទៀតអានឹងងាប់អានឹងងាប់ឈរបង